សូមគោរពជំរាបសួរប្រិមត្តបុកម៉ែបងប្អូនអរលោកលោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះខ្ញុំនឹងលើកយកអត្ថបទព័ត៌មានសង្គមតេតិននឹងចាលោកអឹមជីវ៉ាសូមអង្វរអ្នកនាងឡាប្រិយានិងយាយស្រួយកុំអោយប្តឹងសុខាអីចាតាមមុននឹងចូលអត្ថបទរបស់លោកអឹមជីវ៉ាសូមអង្វរអ្នកទាំងពីរមិនអោយប្តឹងដល់ព្រះចាផ្ដាល់ដល់សុខានោះក៏សូមប្រិមត្តបុកម៉ែបងប្អូនជួយចុចសាប់ក្រេបសញ្ញាកណ្ដឹងឡាយទាំងសែដើម្បីទទួលបានព័ត
ហើយយាយស្រួយនិងអ្នកនាងលាប្រិយាប៉ណ្ដឹងតារាល្បីសុខាអីព្រោះបើប៉ណ្ដឹងក៏មិនបានអីមកវិញដែរបានត្រឹមតែដេកគុកសុខាមួយរយៈពេលនេះមានភាពលេចធ្លោខ្លាំងបន្ទាប់ពីមានទំនាស់ជាមួយនឹងលោកអឹមជីវ៉ាតារាសម្ដែងម៉ាដូណានិងបុគ្គលមួយចំនួនទៀតតាមរយៈការឡាយវីដេអូជេពេញ Facebook ប៉ុន្តែយ៉ាងណាមិញនៅមុននេះបន្តិចគេបានឃើញថាអឹមជីវ៉ាបានបង្ហោះសារអំពីរឿងសុខានៅលើបណ្ដាញសង្គម Facebook យ៉ាងដូចនេះថាដោយមានការសំណូមពរពីបងប្អូនថាហេតុអីបងជីវ៉ាមិនធ្វើការឡាយតបទៅសុខាវិញចឹងឬបងជីវ៉ាឯងសម្ដែងចាបងប្អូនខ្លះមិនទាន់បានជួបតារា TikTok ល្បីផងម្នាក់ម្នាក់នាំចាគាត់នាំគ្នាហូគ្រប់គ្នាទៅហើយមិនដូចជាប្អូនស្រួយប្អូនលេបរិយាប្អូនតានៅបារាំងលក្ខណងលក្ខចោះតម្រាំបានរស់នៅរួមការងារជាមួយនឹងគ្នារយៈពេលរាប់ខែដោយពួកខ្ញុំទៀតនឹងទៅជាយ៉ាងណា ពេលសុខាជេខ្ញុំហេតុអីខ្ញុំមិនឡាយជេវិញព្រោះដោយសារតែខ្ញុំដឹងចរិតសុខាច្បាស់ណាស់ថាសុខាចង់បានអីនិងសុខាខ្លាចអីព្រោះតែចរិតនឹងហើយដែលធ្វើឲ្យខ្ញុំនឹងក្រុមការងារដែលចេញពីសុខាតែបងសូមឲ្យប្អូនៗដែលមានមុខមាត់កិត្តិយសដូចជាប្អូនស្រួយ ប្អូនលោកប្រិយានិងប្អូនតានៅបារាំងលក្ខណងលាក់សូមគុំប្តឹងអីបើប្តឹងក៏មិនដឹងបានអីមកវិញទេវីវនាំអោយចាវីវុកចាសំទោសនាំអោយវឹកវោពេញគុកទៀតបើខឹងខ្លាំងហាវចាទៅប្រមាននិងធ្វើកិច្ចសន្យាទៅបានហើយតែបើនៅតែដដដែលទៀត ຈັດການຕາມផ្លូវច្បាប់ទៅជៀសវាងកុំឲ្យគាត់ឡាយដោះអាវដោះខោឡាយជេម៉ែឪពេញចាបណ្ដាញសង្គម Facebook មើលទៅគឺជាទង្វើអសីលធម៌ក្នុងសង្គមណាស់មកដល់ឡើងម៉ោងនេះខ្ញុំនៅតែទទួលស្គាល់កំហុសខ្ញុំថាខ្ញុំអ្នកខុសដែលកន្លងមកហៅសុខាមកភ្នំពេញ ដើម្បីកែប្រែជីវិតថ្មីឲ្យคล้ายជាមនុស្សល្អក្នុងសង្គមតែការកែប្រែរបស់ខ្ញុំគឺមិនអាចកែប្រែសុខាទៅមុខបានមែនហើយក៏គ្មានពាក់ព័ន្ធគ្នាអីទៀតទេតែបើបងប្អូនណាចង់យកសុខាទៅកែបន្តសូមអញ្ជើញយកទៅកែ ទៅហើយខ្ញុំក៏ចូលរួមអបអរសាទរដែរហើយខ្ញុំក៏ចាំមើលអ្នកគ្រូម្នាក់ដែលអួតខ្លួនថានឹងកែសុខាឲ្យបានដោយប្រើសម្ដីវ័យប្រហាមកលើខ្ញុំនិងបងប្អូនមួយចំនួនទៀតតែឥឡូវគាត់កែបាន 5%ហើយឬអ្នកគ្រូវ៉ែនតានិងនិយាយហើយចង់សើចបើអ្នកគ្រូកែសុខាបានខ្ញុំជូនអ្នកគ្រូ1000ដុល្លារលុយនេះទុកសម្រាប់ជូនអ្នកគ្រូទៅបើកថ្នាំនៅមន្ទីរពេទ្យរូស៊ីផ្នែកជំងឺផ្លូវចិត្តចង់ប្រាប់អ្នកគ្រូថាអ្នកគ្រូកុំភ្លេចហៅសុខាឲ្យទៅផ្ទះជាមួយដោយខ្ញុំផងបើអញ្ចឹងជួយសុខា កុំយកសុខាទៅដើម្បីតែជួយឡាយលក់ខោអាវណាព្រោះអ្នកគ្រូចាស់ហើយកុំអំនួតដោយសុខាពេកធ្វើបានចាំនិយាយបើមិនតាន់ស្គាល់ចរិតសុខាប៉ិតកុំអាលអួតប្រយ័ត្នក្អួតឈាមដូចអឹមជីវ៉ាចាឃើញថាឥឡូវលោកអឹមជីវ៉ាទទួលចាដោយការគាត់ក្អួតឈាមដោយសារតែជួយសុខាតែម្ដងពុកម៉ែបងប្អូនចាឃើញថាប្រិមិត្តពុកម៉ែបងប្អូន
ញាតិខ្ញុំជម្រាបជូនបានមកចប់ហើយញាតិខ្ញុំក៏សូមអរគុណរកការតាមដានរបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងក្រោយមានតែសូមអរគុណរកការតាមដានរបស់ពុកម៉ែបងប្អូនចាសូមអរគុណសូមជម្រាបលា